សមាជិកអង្គការសម្ព័ន្ធទន្លេកម្ពុជាជាង20ស្ថាប័ននិងក្រសួងរដ្ឋាភិបាលបានចុះអង្កេតស្ដីពីផលប៉ះពាល់ទំនប់វារីអគ្គិសនីសេសានក្រោមពីនៅខេត្តស្ទឹងត្រែងកាលពីម្សិលមិញចាប់បន្ទាប់ពីបានចុះអង្កេតមកក្រសួងរដ្ឋាភិបាលបានរៀបចំវេទិកាសាធារណៈស្ដីពីទំនប់វារីអគ្គិសនីសេសានក្រោមពីនេះនៅថ្ងៃទី23ខែកក្កដានេះចាលោកម៉ែនសុធីរាយការណ៍ សហគមន៍ជនជាតិដើមភាគតិចដែលរងផលប៉ះពាល់ការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោមពីសម្ដែងក្តីរីករាយស្របពេលដែលក្រុមអង្គការចំនួន20ដែលជាសមាជិកសម្ព័ន្ធទន្លេកម្ពុជារួមទាំងរដ្ឋលេខាធិការក្រសួងរដ្ឋាភិបាលបានចុះសិក្សាស្រាវជ្រាវស្វែងយល់ផលប៉ះពាល់ទំនប់វារីអគ្គិសនីសេសានក្រោមពីនិងការផ្ដល់សំណងទូទាត់ជូនប្រជារងផលប៉ះពាល់ជាដើម ការចុះសិក្សាស្វែងយល់នេះសហគមន៍យល់ថាគឺជាសញ្ញាវិជ្ជមានមួយសម្រាប់ពលរដ្ឋរងផលប៉ះពាល់មានចំណុចចិត្តដើម្បីចង់បង្ហាញនៅតុកង្វល់របស់ខ្លួនជាសាធារណៈស្ដីពីភាពចម្លាប់ប្រហោងនៃក្រុមហ៊ុននិងការបាត់បង់ប្រពៃណីវប្បធម៌ជនជាតិដើមភាគតិចជាដើមតំណាងពលរដ្ឋជនជាតិដើមភាគតិចលោកស្រុនស្រៀនចាប់អារម្មណ៍ថាក្រសួងរដ្ឋាភិបាលរួមទាំងអង្គការសង្គមស៊ីវិលជាច្រើនចូលរួមត្រួតពិនិត្យពីដំណើរការនៃការសាងសង់លំន
ជូនពលរដ្ឋរងផលប៉ះពាល់តែចាំបាច់ត្រូវជំនះចេញពីលំនៅឋានលោកថាភិបិតសម្រាប់ប្រហោងនៃការផ្ដល់ជាសំណងទូទាត់ទាំងលំនៅឋាននិងដីស្រែចម្ការរួមទាំងដីសហគមន៍គឺជាចំណុចសំខាន់ដែលសហគមន៍រងផលប៉ះពាល់បានត្រៀមខ្លួនរួចជាស្រេចនឹងលើកឡើងក្នុងវេទិកាសាធារណៈនៅថ្ងៃទី28កក្កដា ខ្ញុំសូមប្រកាសប្រាំចិនបើគ្មានអ្វីដែលទឹកប្រកាសច្បាស់លាស់ខ្ញុំមិនព្រមចេញពីភូមិកំណើតខ្ញុំទេអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងនិងជាអភិបាលរងខេត្តលោកដួងពៅមានប្រសាសន៍ថាពលរដ្ឋដែលមិនព្រមចេញពីភូមិកំណើតគណៈកម្មាធិការដោះស្រាយផលប៉ះពាល់ក្រុងរៀបចំលំនៅឋានជូនអ្នកភូមិរួចជាស្រេចរួមទាំងដីកសិកម្មផងលោកថាពេលណាដែលទំនុកបើកឲ្យដំណើរការទឹកនឹងលិចលង់លំនៅឋានអ្នកភូមិហើយអ្នកភូមិអាចបដូ
ជាច្រើនដូចជាការផ្ដោតសំណងដីកសិកម្មទៅតាមស្ថានភាពជាក់ស្ដែងដែលធានាថាពលរដ្ឋអាចធ្វើកសិកម្មប្រមូលផលបានជាងាយគ្នាជាមួយខែដីថាបងប្អូនមកអាណត្តិនៅមកទៅមកមើលផ្ទះផងទៅហើយមកមើលសេផងទៅមើលសេទៅសេណាត់ជាប់ជាបានទៅមន្ត្រីអង្គការសម្ព័ន្ធទលេកម្ពុជានិងជានាយកប្រតិបត្តិវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកទឹកវណ្ណរាថ្លែងថា បន្ទាប់ពីការចោះដល់មូលដ្ឋានផ្ទាល់ពលរដ្ឋដែលរងផលប៉ះពាល់រួមទាំងគណៈកម្មាធិការដោះស្រាយផលប៉ះពាល់ខេត្តតំណាងក្រុមហ៊ុននិងរដ្ឋលេខាធិការក្រសួងរាយការណ៍ថាមពលព្រមទាំងអ្នកពាក់ព័ន្ធផ្សេងទៀតបានត្រៀមថ្លែងក្នុងវេទិកាសាធារណៈដែលជាចំណុចសំខាន់ដើម្បីអង្គការទន្លេកម្ពុជាធ្វើរបាយការណ៍លោកថាការផ្ដល់ឱកាសបើកទូលាយសម្រាប់ការសន្ទនាក្នុងចំណោមសហគមន៍ ក្រុមហ៊ុននិងរដ្ឋាភិបាលអំពីទឹកកង្វល់របស់សហគមន៍តេតិនទំនប់សេសានក្រំពីគឺជាមូលដ្ឋានសំខាន់ដែលគ្រប់ភាគីពាក់ព័ន្ធត្រូវយកចិត្តទុកដាក់សម្រាប់សម្រួលយោបញ្ហាប្រជាជននៅឡៅបាទដល់កប់នៅមិនតាមព្រមកប់ព្រមហើយក៏មានបញ្ហាឯងលើកចំណាក់លើតោះហើយយើងជជែកគ្នាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលអង្គការបណ្ដាញទន្លេ៣លោកមីងមានចម្រាញ់អ្នកក្រុមហ៊ុនទទួលបន្ទុកសាងសង់ទំនប់នេះកែប្រែចរន្តបង្
ปัจจุบันนี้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 ปัจ
ជំរុញឲ្យក្រុមហ៊ុនសាងសង់ទំនប់វារីអគ្គិសនីសេសានក្រំពីរបង្កើតប្រព័ន្ធចរន្តទឹកផ្សេងទៀត ដែលតបភ្ជាប់ពីដៃទន្លេសេសានដើម្បីឲ្យត្រីអាចបម្លាស់ទីបានដោយឡែកប្រធានផ្នែកបច្ចេកទេសនៃទំនប់វារីអគ្គិសនីសេសានក្រំពីរជាជនជាតិចិនលោកមូវងផេងឲ្យដឹងថ្ងៃទី២៧កក្កដាថាក្រុមហ៊ុនមានផែនការរៀបចំកសាងប្រឡាយទឹកតាមអូចាស់បើចេញពីទន្លេសេសានរំលងទំនប់ជាច្រើនគីឡូម៉ែត្រតាមការស្នើរបស់អង្គការអភិរក្សធនធានជលផលពិភពលោកលោកបញ្ជាក់ថាគម្រោងនេះនឹងដំណើរការឆាប់ៗខាងមុខខ្ញុំម៉ែនសុធីវិទ្យុអាស៊ីសេរី